ដែលបានចូលរួមក្នុងការប្រកួតនៅក្នុងសាលាការនៃខេត្តកណ្ដាលសម្រាប់ដោះលែងអ្នកបញ្ចូលមន់ចំនួន 5នាក់សាលាដំបងខេត្តកណ្ដាលកាលពីថ្ងៃទី 24 ខែវិច្ឆិកាម្សិលមិញបានសម្រេចដោះលែងអ្នកលេងល្បែងស៊ីសងប្រភេទបញ្ចូលមន់ 5នាក់ជាការសម្រេចដែលពោពេញទៅដោយការរិះគន់ ប្រពភពីសមាជិកបានដឹងថាគេបានខាត់ខ្លួនបរិសុទ្ធទាំង5នាក់បានយ៉ាងនោះយ៉ាងជំរងជំរះកាលពីថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2015នៅចំណុចភូមិក្បាលកោះកើតស្រុកស្អាងខេត្តកណ្ដាលប៉ុន្តែទីបញ្ចប់ទេបញ្ជូនទៅដល់តុលាការបែរជាត្រូវបានតុលាការដោះលែងធ្វើប្រងើយដែលជាផ្នែកធ្វើឲ្យប៉ះពាល់ទៅដល់ការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាល យ៉ាងណាក៏ដោយលោកលឹមសុគន្ធាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកណ្ដាលបានបញ្ជាក់ប្រាប់ANN កាលពីព្រឹកថ្ងៃទី 25 ខែវិច្ឆិកានេះថាពួកគេគឺជាអ្នកលេងល្បែងកំតិកកំពុកដែលអាចមានទោសចាប់ពី1 ថ្ងៃទៅ16 ថ្ងៃដូច្នេះដើម្បីកាត់បន្ថយចំនួនអ្នកជាប់ពន្ធនាគារលោកក៏បានសម្រេចដោះលែងដែលគ្រាន់តែធ្វើការចំនួនជំរះតែមួយប៉ុន្តែបើជាអ្នកបើកបនល្បែងតាមច្បាប់នឹងអាចជាប់ទោសពី1 ខែទៅដល់1 ឆ្នាំដែលម
ពេលប្រុសអាយុ27ឆ្នាំនិងទី4ឈ្មោះសេងរិទ្ធពេលប្រុសអាយុ30ឆ្នាំនិងទី5មាសុងថងពេលប្រុសអាយុ37ឆ្នាំ